ជឿអត់បងប្អូនអរគ្នាបាទទីតាំងនៅខាងលិចផ្សារដើមកោថ្មីខាងលិចមន្ទីរពេទ្យសម្ដេចតេជោផ្លូវទំនប់កប់ស្រូវបងប្អូនវីឡាតូល4បន្ទប់គេងបូរីអភិវឌ្ឍស្អាតជាងគេប្រចាំតំបន់ប៉ែកខាងលិចផ្លូវទំនប់កប់ស្រូវទៀតបងប្អូនម៉ូតនេះតម្លៃពិសេសខ្លាំងមែនទែនហើយបើនិយាយពីទីតាំងបាទទីតាំងខាងក្រោយផ្សារទំនើប Lucky Home របស់បូរី HM Lucky Home តែម្ដងម៉ូតនេះម៉ូតថ្មី promotion ថ្មីបើកទីតាំងថ្មីខាងក្រោយផ្សារទំនើប Lucky 4បន្ទប់គេងតម្លៃ80000ជាងបងបងយកលក្ខខណ្ឌបងផ្ដាច់បញ្ចុះតម្លៃជូន10000នៅសល់ត្រឹមតែ70000ជាងទេសំណង់ឥដ្ឋ20ព្រីកាត់ប្លង់រឹងកម្មសិទ្ធិជូនទៅដល់ពុកម៉ែបងប្អូនអរគ្នាហើយនៅក្នុងផ្ទះបងបងឃើញហ៎ដេកនៅក្នុងផ្ទះទាំងអស់នេះគឺថែមជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទាំងអស់នេះតែម្ដងមានទាំងម៉ាស៊ីនត្រជាក់ទៀតបងប្អូនអូយពិសេសខ្លាំងមែនទែនព្រោះថាបូរី HM Lucky Home បើក promotion មួយនេះគឺពិសេសខ្លាំងមែនទែនទីតាំងក៏ល្អបូរីក៏អភិវឌ្ឍស្អាតជាងគេប្រចាំតំបន់ទៀតហើយម៉ូតនេះនៅចំតដីគឺបន្ទប់គេងមួយសម្រាប់ប៉ាម៉ាក់របស់យើងគឺគាត់គេងនៅចំតដីមិនបាច់ពិបាកឡើងទៅលើជិះដៃជិះជើងរបស់គាត់ទេហើយយើងមានផ្ទះបាយមួយធំទូលាយបងប្អូនទាំងអស់គ្នាឃើញហើយហើយខាងនេះគឺជាបន្ទប់ទឹករបស់យើងអូយផ្ទះនេះធំទូលាយស្អាតណាបាទបងប្អូនទាំងគ្នាណាតោះឥឡូវខ្ញុំនាំបងប្អូនទាំងគ្នាឡើងទៅមើលជាន់ខាងលើព្រោះថានៅជាន់ខាងលើគឺយើងមានរហូតដល់13បន្ទប់គេងទៀតសម្រាប់បន្ទប់នេះបងបងរៀបចំធ្វើជាបន្ទប់គេងក៏បានបន្ទប់ធ្វើការផ្ទាល់ខ្លួនរបស់ពុកម៉ែបងប្អូនទាំងគ្នាក៏បានដែរហើយសម្រាប់បន្ទប់នេះខ្ញុំហៅថាបន្ទប់ទី3ធំទូលាយមានបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់គេងតែម្ដងហើយខាងនេះគឺជាបន្ទប់គេងរបស់មេគ្រួសារដែលមានទំហំធំជាងគេបាទហើយការតុបតែងបងប្អូនអត់ទាន់ហើយ100%ទេព្រោះថាម៉ូតនេះបាទព្រោះថាផ្ទះនេះគឺជាផ្ទះគំរូយើងដែលគាត់អត់ទាន់ហើយទេបងប្អូនហើយបន្ទប់ទឹករបស់យើងគឺយើងបែងចែកដាច់ដាច់ពីគ្នាមានទ្វារ slide បិទបើកពេលបងប្អូនមួយទឹកទៅគឺបងប្អូនបិទតែទ្វារ slide ទៅគឺទឹកអត់សាចចេញមកខាងក្រៅទេហើយម៉ូតនេះយើងបានវេរ៉ង់ដាធំទូលាយបងប្អូនឃើញទេបាទធំទូលាយខ្លាំងមែនទែនងាយស្រួលពុកម៉ែបងប្អូនអរគ្នាបាទអង្គុយសុបយកអាកាសនៅពេលព្រឹកនៅពេលល្ងាចចឹងណាបងប្អូនហើយនៅបូរី HM Lucky Home អភិវឌ្ឍស្អាតជាងគេប្រចាំតំបន់នឹងមានអីខ្លះនេះបងប្អូនអរគ្នាឃើញហើយមានទាំងផ្សារទំនើប Lucky Home មានទាំងសាលារៀនអន្តរជាតិមានទាំងផ្លូវធំទូលាយងាយស្រួលពុកម៉ែបងប្អូនធ្វើដំណើរចេញចូលក្រុងឬក៏ទៅតាមបណ្ដាខេត្តនានាហើយអត់ទាន់អស់ទេបងប្អូនអរគ្នាណានេះបូរី HM Lucky Home អភិវឌ្ឍទាំងឧទ្យានធម្មជាតិរហូតទៅដល់10ហិកតាអញ្ចឹងបងប្អូនធ្វើការទិញផ្ទះនៅបូរី HM Lucky Home ដោយបងប្អូនធ្វើការទិញផ្ទះនៅតំបន់ទេសចរមួយចឹងបងប្អូនអរគ្នាណាអញ្ចឹងសម្រាប់តម្លៃលក្ខខណ្ឌ promotion លម្អិតបងប្អូនធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយនេះក្រុមការងារផ្នែកលក់របស់បូរី HM Lucky Home តាក់ទងទៅបងលម្អិតព័ត៌មានជូនទៅដល់ពុកម៉ែបងប្អូនអរគ្នាបាទពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទ ផ្ទះក្នុងក្តីស្រមៃនៅក្នុងបុរី HM Lucky Home។